សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរបៀបលាយលាបមុខទៅថ្ងៃអរគុណច្រើនបងប្អូនទាំងអស់គ្នាក្នុងការមើលវីដេអូរបស់ខ្ញុំកុំភ្លេច Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមទៀតយកមកបង្ហាញដល់បងប្អូនចាហើយសម្រាប់គ្រឿងផ្សំរបស់វាវិញមានដូចជា024K 1 Fair Lovely 1 Cream Pink Pop 1 Pon Core ចំនួន1ដែរចាគឺមាន4មុខរួចហើយយើងលាយបញ្ចូលគ្នាទាំង4មុខនេះសម្រាប់លាបមុខនេះវិញវាជួយការពារកម្ដៅថ្ងៃការពារកុំឲ្យឡើងមុននិងជួយបំបត្តិមុខមុនមុខស្ដើងក្រហមមុខរោលធ្វើឲ្យមុខរបស់យើងសទន់មានសំណើមសេរ៉ូមនេះវិញគឺយើងដាក់កន្លះបានហើយចារួចហើយកូរបញ្ចូលគ្នាឲ្យសព្វពេលដែលលាយសពហើយបងប្អូនរកខ្លងមួយមកដាក់លេហើយទុកលាបជារៀងរាល់ថ្ងៃចាសម្រាប់លេនេះវិញគឺលាប
ចូលមុខរបស់យើងអស់មិនធ្វើឲ្យប្រតាក់មិនស្អិតចាអរគុណច្រើនបងប្អូនទាំងអស់គ្នាបើពេញចិត្តនៅវីដេអូរបស់ខ្ញុំកុំភ្លេច like share subscribe ហើយចុចរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗបន្ថែមទៀត